នៅប្រទេសកម្ពុជានិងនៅប្រទេសថៃនៅរយៈពេលដប់ខែក្នុងឆ្នាំ2018នេះសាខាកម្មគ្រប់គ្រងខេត្តបន្ទាយមានជ័យបានបំពេញភារកិច្ចក្រុមការដឹកនាំបញ្ជីបន្តពីឯកឧត្តមទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មនិងឯកឧត្តមប្រតិភូរាជរដ្ឋាភិបាលទទួលបន្ទុកជាអគ្គនាយកកម្មគ្រប់គ្រង កន្លងមកសាខាបានយកចិត្តទុកដាក់ធ្វើសកម្មភាពឃ្លាំមើលត្រួតពិនិត្យគុណភាពសុវត្ថិភាពលើផលិតផលទំនិញតាមទីផ្សារទីកន្លែងផលិតកម្មអាជីវកម្មនិងសេវាកម្មព្រមទាំងចូលពិនិត្យក្នុងមជ្ឈបាយដឹកជញ្ជូនទំនិញការចលាយនិងកន្លែងផ្សេងៗទៀតដែលពាក់ព័ន្ធដើម្បីស្វែងរកទិន្នន័យជាក់លាក់តាមនីតិវិធីនិងលក្ខណៈបច្ចេកទេសរបស់មន្ត្រីជំនាញលើផលិតផលទំនិញដូចជាអត្តសញ្ញាណយថាប្រភេទប្រភពបរិមាណវិធីប្រើ ការបរិច្ឆេទនៃការផលិតនិងការប្រើប្រាស់ឬវិធីនៃការបរិភោគផលទំនិញទាំងនោះក្នុងគោលបំណងរក្សាបាននូវប្រសិទ្ធភាពផ្អែកលើគុណភាពសុវត្ថិភាពចំពោះផលិតផលម្ហូបអាហារដែលកំពុងចរាចរលើទីផ្សារនៃព្រះរាជាណាចក្រកម្ពុជាទាំងការនាំចូលនិងការផលិតក្នុងស្រុកដើម្បីលើកកម្ពស់សុខុមាលភាពជូនអ្នកប្រើប្រាស់និងរួមចំណែកលើកស្ទួយសេដ្ឋកិច្ចគ្រួសារនិងសង្គមជាតិទាំងមូល ដើម្បីឆ្លុះបញ្ចាំងឲ្យឃើញនៅប្រសិទ្ធភាពនៃវិធានការច្បាប់ក្នុងរយៈពេល10ខែដើមឆ្នាំ2018នេះសាខាអនុវត្តសកម្មភាពជាក់ស្ដែងបានចំនួន61លើកដកហូតនិងធ្វើការកំទេចចោលទំនិញខូចគុណភាពទំនិញមិនប្រក្រតីសរុបមានចំនួន1700គីឡូក្រាមជាមួយគ្នានេះដែរសាខាកម្មគ្រប់គ្រងខេត្តបន្ទាយមានជ័យមានកម្មវិធីត្រួតពិនិត្យផលិតផលទំនិញយ៉ាងជាក់លាក់ពិសេសម្ហូបអាហារសម្រាប់មនុស្សដែលនាំចូលតាមគ្រប់ច្រកទ្វារព្រំដែន គោលដៅសំខាន់គឺបង្ការផលប៉ះពាល់ដល់សុខភាពរបស់អ្នកប្រើដោយកំណត់ឲ្យបាននូវផលិតផលម្ហូបអាហារដែលនាំចូលទាំងនោះពិតជាមានអនុលោមភាពបំពេញតាមលក្ខខណ្ឌតម្រូវផ្នែកច្បាប់ឬស្តង់ដារពាក់ព័ន្ធដោយដែលបានធ្វើចំពោះផលិតផលទំនិញនិងម្ហូបអាហារក្នុងស្រុកដែរក្នុងរយៈពេលដប់ខែឆ្នាំ2018នេះសាខាបានដកហូតនិងធ្វើការកំទេចចោលទំនិញខូចគុណភាពនិងទំនិញមិនប្រក្រតីដែលត្រួតពិនិត្យឃើញនៅតាមមាត់ច្រកចូល តាមបណ្ដោយព្រំដែនកម្ពុជាថៃក្នុងមូលដ្ឋានខេត្តបន្ទាយមានជ័យសរុបចំនួន740គីឡូក្រាមនិងសុទ្ធចំនួន71,000គ្រាប់នៅក្នុងប្រតិបត្តិការសាខាបានខិតខំយកចិត្តទុកដាក់ធ្វើកិច្ចសហការជាមួយស្ថាប័នពាក់ព័ន្ធអាជ្ញាធរដែនដីនិងកងកម្លាំងប្រដាប់អាវុធគ្រប់លំដាប់ថ្នាក់គ្រប់ប្រភេទស្របតាមកម្មវិធីឃ្លាំត្រួតពិនិត្យនៅតាមដងផ្លូវ នឹងបណ្ដាច្រករវាងក្នុងភូមិសាស្ត្រខេត្តបន្ទាយមានជ័យដែលជាមុខសញ្ញានៃការនាំចូលទំនិញល្មើសកិច្ចវេសពីការត្រួតពិនិត្យរបស់សមត្ថកិច្ចរយៈពេលដប់ខែឆ្នាំ2018នេះសាខាបានសម្រេចដកហូតនិងធ្វើការកំទេចចោលទំនិញខូចគុណភាពនិងមិនប្រក្រតីដែលបង្ក្រាបបានតាមច្រករវាងមានចំនួន244គីឡូក្រាមដោយឡែកដើម្បីឲ្យមានទំនុកចិត្តចំពោះអ្នកប្រើប្រាស់ផលិតផលពាក់ព័ន្ធគុណភាពសុវត្ថិភាពលើផលិតផលម្ហូបអាហារ ដែលមានស្ថិតនៅក្នុងការត្រួតពិនិត្យផ្ទាល់ភ្នែកកាន់ដោយដៃឬធ្វើតេស្តបឋមនៅនឹងកន្លែងសាខាបានបញ្ជូនគំរូផលិតផលទំនិញទាំងនោះទៅវិភាគគុណភាពដើម្បីស្វែងរកលក្ខណៈសមស្របសម្រាប់ការប្រើប្រាស់ចំនួន12ករណីរួមមានផលិតផលទឹកបរិភោគចំនួន5ករណីផលិតផលត្រីខកំប៉ុងចំនួន2ករណីផលិតផលស្រាថ្នាំច្រកដបជ័រចំនួន1ករណីផលិតផលទឹកសេរ៉ូច្រកដបចំនួន2ករណី គីសរុបនៅក្នុងរយៈពេលដប់ខែឆ្នាំ2018នេះមន្ត្រីកម្មគ្រប់គ្រងនៃសាខាកម្មគ្រប់គ្រងខេត្តបន្ទាយមានជ័យរឹបអូសនិងកំទេចចោលទំនិញខូចគុណភាពរួមមានសាច់មន់ចម្រុះនិងប្រហិតចម្រុះសុតមន់សុតទាសាច់ក្រួចត្រីខកំប៉ុងមន់រស់គ្រឿងឧបភោគបរិភោគចម្រុះសរុបចំនួន993តោន ក្រៅពីកិច្ចការខាងលើនេះសាខានៅមានកាតព្វកិច្ចសំខាន់មួយទៀតចំពោះមុខច្បាប់គឺការប្រមូលកម្រៃសេវាត្រួតពិនិត្យលើមុខទំនិញនាំចេញនាំចូលបង់ចូលថវិកាជាតិឲ្យបានទៀងទាត់និងមានភាពសុក្រិតក្នុងស្មារតីម្ចាស់ការទទួលខុសត្រូវខ្ពស់ស្របតាមប្រកាសអន្តរក្រសួងរវាងក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងក្រសួងពាណិជ្ជកម្មស្ដីពីការកំណត់កម្រៃសេវាត្រួតពិនិត្យទំនិញនាំចេញនាំចូល របស់អគ្គនាយកដ្ឋានកម្ពុជាត្រួតពិនិត្យទំនិញនីហរ៉ុនអារ៉ហុននិងបង្ក្រាបការក្លែងបន្លំកម្មគ្រប់គ្រងក្នុងរយៈពេល10ខែឆ្នាំ2018នេះសាខាបានប្រមូលកម្រៃសេវាត្រួតពិនិត្យលើទំនិញនាំចេញនាំចូលបង់ចូលថវិកាជាតិបានចំនួន2664លានរៀលបើប្រៀបធៀបរយៈពេលដូចគ្នាក្នុងឆ្នាំ2017មានចំនួន1664លានរៀលឃើញថាមានការកើនឡើងចំនួន64%នៅក្នុងការអនុវត្តរបស់មន្ត្រីជំនាញក៏មានការអនុវត្តនីតិវិធី ច្បាប់តាមផ្លូវតុលាការផងដែរ
ក្រៅពីនីតិវិធីក្នុងការរឹបអូសនិងកំទេចចោលទំនិញខូចគុណភាពនិងមិនប្រក្រតីសាខាបានធ្វើការកោះហៅអាជីវករនិងម្ចាស់ទំនិញដែលលក់ផលិតផលម្ហូបអាហារខូចគុណភាពឲ្យចូលខ្លួនមកទីស្នាក់ការសាខាដើម្បីធ្វើកិច្ចសន្យាផ្តិតមេដាយមិនឈប់ការដាក់តាំងលក់ទំនិញល្មើសបែបនេះលើក្រោយៗទៀតបានចំនួន7ករណីមានមនុស្សចំនួន7នាក់ សាខាបានប្រកាន់យកវិធានការច្បាប់ដោយត្រូវកសាងសំណុំរឿងបញ្ជូនខ្លួនជនល្មើសទៅស្ថាប័នអយ្យការអមសាលាដំបងខេត្តបានពីករណីចំនួន5នាក់ក្នុងនោះខត់ខ្លួនជនល្មើសចំនួន3នាក់បញ្ជូនទៅតុលាការពាក់ព័ន្ធករណីលួចបន្លំចូលប្រហិតសាច់មន់ខូចគុណភាព 2ប្រទេសថៃតាមច្រកទ្វារប៉ោយប៉ែតចំនួន 68 គីឡូក្រាមលើពីនេះទៀតបានខត់ខ្លួនជនល្មើសចំនួន2នាក់ផ្សេងទៀតបញ្ជូនទៅតុលាការពាក់ព័ន្ធទៅនឹងករណីលួចនាំចូលស្លាប់មន់ខូចគុណភាព 2ប្រទេសថៃតាមច្រកទ្វារប៉ោយប៉ែតចំនួន 60 គីឡូក្រាម